ស្ដីបងប្អូនទាំងអស់គ្នាថ្ងៃនេះខ្ញុំមានវីដេអូឃ្លីបថ្មីមួយទៀតចង់បង្ហាញអ្នកទាំងអស់គ្នាទាក់ទងជាមួយនឹងបងប្អូនដែលចង់បានរៀនស្គមស្វែស្អាតប៉ុន្តែគ្មានពេលហាត់ប្រាណឬក៏ពិបាកក្នុងការតមចំណីអាហារជាពិសេសរដូវការខាងមុខនេះសម្បូរកម្មវិធីជប់លៀងឬក៏ខួបកំណើតត្រូវញ៉ាំអាហារជាច្រើនដែលធ្វើឲ្យឡើងគីឡូឆាប់រហ័សតោះកុំបារម្ភមើលទាំងអស់គ្នាខ្ញុំនឹងជួយអ្នកទាំងអស់គ្នាគ្រប់ប្រមូលនោះគឺងាយបំផុតមានតែក្របជីទឹកខ្មុំសូមបញ្ជាក់ទឹកខ្មុំនេះគឺជាទឹកខ្មុំសុទ្ធមិនមែនទឹកខ្មុំធម្មតានៅតាមហាងដែលគេលាយនោះទេរីឯមួយមុខទៀតនោះគឺក្រូចឆ្មាក្រូចឆ្មាខ្មែរយើងយើងអាចយកមកប្រើបានពិសេសខ្លាំងបំផុតអញ្ចឹងរូបមន្តមានតែ3មុខនឹងទេគឺក្របជីក្រូចឆ្មានិងទឹកខ្មុំសុទ្ធជាដំបូងយើងត្រូវយកទឹកយកក្របជីទៅត្រាំជាមួយនឹងទឹកឲ្យរីកប្រហែលជា1ឬក៏2ស្លាបព្រាបាយបើសិនអ្នកទាំងអស់គ្នាញ៉ាំអស់កម្រិតណាអ្នកទាំងអស់គ្នាធ្វើតាមកម្រិតនឹងយកត្រាំឲ្យរីកហើយបន្តមកទៀតអ្នកទាំងអស់គ្នាយកទឹកខ្មុំសុទ្ធយកមកដាក់លាយជាមួយគ្នាប្រហែលជា1ឬក៏កន្លះស្លាបព្រាទៅតាមចំណង់ចំណូលចិត្តបន្តមកទៀតដាក់ក្រូចឆ្មាចំនួន1ចំហៀងឬក៏1ក៏បានទៅតាមចំណង់ចំណូលចិត្តចង់ជូរឬក៏ចង់ផ្អែមទៅតាមអ្វីដែលអ្នកទាំងអស់គ្នាចង់ញ៉ាំអ្នកទាំងអស់គ្នាអាចអនុវត្តតាមវិធីនេះញ៉ាំជារៀងរាល់ព្រឹកមួយថ្ងៃមួយកែវមុនពេលអាហារពេលព្រឹកអ្នកទាំងអស់គ្នានឹងទទួលបានប្រសិទ្ធភាពលើសពីការស្មានបើសិនជាអ្នកទាំងអស់គ្នាអនុវត្តតាមពុំមុននេះបានល្អអរគុណច្រើនកុំភ្លេចណាជួយ share និង like វីដេអូនេះផងពិសេសកុំភ្លេចជួយ subscribe channel នេះដើម្បីទទួលបានវីដេអូថ្មីៗបន្ថែមទៀតបាយបាយ